មានប្រធានបទ4ចំណុចបាទចំណុចទី1នោះបាទនាយសង្កាត់រដ្ឋបាលព្រៃឈើនិងបពួកចម្រិតយកលុយ2អ្នកដឹកឈើគ្រឿងផ្ទះ600ដុល្លារអាហ្នឹងរឿងនឹងយ៉ាងម៉េចបងបាទបាទយកក្នុងឡានមួយ600ដុល្លារឬមួយយ៉ាងម៉េចបាទសូមបងជួយបកស្រាយបាទបាទរឿងនេះគឺអញ្ចេះទេលោកឧត្តមគឺនៅឯខេត្តឧត្តរមានជ័យអញ្ចឹងមានប្រជាពលរដ្ឋម្នាក់គាត់បានដឹកឈើមួយគោយន្តបាទបាទឈើនេះជាប្រភេទលេខ2ទេហើយឈើជាគ្រឿងផ្ទះទៀតបាទហើយគាត់ដឹកមកដល់ក្នុងការស្រុកតំបន់ប្រាសាទបាទគឺត្រូវបានលោកជាសុផលនាយសង្កាត់រដ្ឋបាលព្រៃឈើស្រុកតំបន់ប្រាសាទលោកម៉ែនកុលមន្ត្រីនគរបាលអធិការដ្ឋាននគរបាលស្រុកតំបន់ប្រាសាទនិងលោកហួតបាទគាត់ថាឈ្មោះហួតដែលជាមន្ត្រីបរិស្ថានបាទគាត់ទាំង3នាក់នេះបានខាត់គោយន្តកន្ត្រៃរបស់ប្រជាពលរដ្ឋដែលដឹកឈើយកមកធ្វើផ្ទះបាទហើយដឹកទៅយកឈើទាំងអស់នោះនឹងគោយន្តចូលទៅចំណុចភូមិទំនប់ថ្មីឃុំស្រុកតំបន់ប្រាសាទខេត្តឧត្តរមានជ័យដើម្បីធ្វើការចរចាគ្នាបាទហើយក្នុងការចាប់គោយន្តនឹងឈើនោះគឺឈើត្រូវបានប្រជាពលរដ្ឋរាយការណ៍មកថាមានតែ2គូបកន្លះទេបាទទុកទៅធ្វើផ្ទះហើយចាប់ទៅដល់គាត់លើកហេតុផលនេះលើកហេតុផលនោះទាំងទៅធ្វើឲ្យម្ចាស់ឈើបាទគាត់ព្រួយបារម្ភខ្លាចអត់មានឈើធ្វើផ្ទះហើយម្យ៉ាងទៀតអត់គោយន្តទៅដឹកអុសដឹកអីផងគាត់ធ្វើការសម្របសម្រួលគ្នាទៅទីបំផុតគឺថាមន្ត្រីទាំង3នាក់នោះបានយកលុយពីអ្នកដឹកឈើនឹង300ដុល្លារបាទបាទឲ្យ300ដុល្លារហើយបាទបាទអញ្ចឹងបានថា300ដុល្លារធ្លាក់ទៅដល់ដៃមន្ត្រី3នាក់នោះបាទបាទឥឡូវនេះវាធ្លាក់ទៅដល់អញ្ចេះពេលដែលក្រុមអ្នកកសែតសួរទៅកាន់លោកជាលសុផលដែលជានាយសង្កាត់រដ្ឋបាលព្រៃឈើលោកឆ្លើយដាក់ថាឲ្យទៅសួរលោកម៉ែនកុលទៅដែលជាមន្ត្រីនគរបាលនៅអធិការស្រុកនោះម៉ែនកុលបាទម៉ែនកុលហើយដល់ពេលអ្នកខ្សែសួរលោកម៉ែនកុលហើយនឹងលោកជាលសផលហ្នឹងបានឆ្លើយថាឲ្យទៅសួរលោកហួតទៅបានដឹងច្បាស់បាទអញ្ចឹងលោកហួតហ្នឹងគាត់ជាមន្ត្រីបរិស្ថានបាទបាទអញ្ចឹង3នាក់នេះកំពុងតែសាច់ទឹកដាក់គ្នាបាទតដើមគ្នាគិតពីការទទួលខុសត្រូវប៉ុន្តែលុយតំណងគេចែកគ្នាឲ្យម្នាក់100ម្នាក់100បាទបាទព្រោះអ្នកដឹកឈើហ្នឹងគាត់បាននិយាយឲ្យថាគាត់បង300ដើម្បីយកឈើចេញឲ្យនឹងគូយន្តហ្នឹងបាទគូយន្តកន្ត្រៃរបស់គាត់អញ្ចឹងអ្នកទាំង3អ្នកមិនដឹងថាគាត់ឆ្លោយដាក់គ្នារបៀបបែបទេប៉ុន្តែមានលោកជាលសផលនិងលោកម៉ែនកុលហ្នឹងគាត់បានទម្លាក់កំហុសទៅសួរឲ្យសួរទៅលោកហួតចោះបាទបាត់ដឹងច្បាស់បាទអញ្ចឹងលោកហួតគាត់ជាមន្ត្រីបរិស្ថាននឹងហើយអញ្ចឹងការឆ្លោយដាក់គ្នានេះក៏ចាត់ទុកថាជារឿងមួយទុកឲ្យគណៈអបាខេតឬក៏ប្រធានទីនៅតំបន់នោះឲ្យសួររកខុសត្រូវថាតើចាប់ឈើរបស់ពួកគាត់នឹងសមហេតុផលអត់ព្រោះគាត់ដឹកឈើគាត់ទិញពីគេទេយកទៅធ្វើផ្ទះហើយបើសិនជាគាត់អត់មានលិខិតដឹកបញ្ជូនអីក៏មិនគួរណាពីនៃគាត់ដល់300ដុល្លារចឹងដែរបាទនេះក្រោមការគម្រាមកំហែងថាបើមិនឲ្យលុយ300ដុល្លារគឺមិនឲ្យឈើមិនឲ្យគោយន្តបាទអញ្ចឹងក្នុងគោយន្តមួយគ្រឿងគ្រឿងលោកឧត្តមដឹងហើយវាមានតម្លៃរាប់រយច្រើនណាស់បាទហើយឈើទៀតអញ្ចឹងគាត់សុខចិត្តថាអះចាំបោះ300ដុល្លារឲ្យຫມាត់ខ្លាអង្គៀមចុះបាទហ្នឹងហើយអញ្ចឹងគាត់អស់300បាទក្នុងការយកឈើនិងគោយន្តកន្ត្រៃទៅវិញបាទអញ្ចឹងសង្ឃឹមថាលោកទាំង3នាក់នេះអាចរកមុខឃើញថាតើបានយកលុយមែនឬអត់បាទបាទអញ្ចឹងឥឡូវគឺអ្នកដែលថាត្រូវទទួលខុសត្រូវខ្ពស់ជាងគេនោះគឺឈ្មោះលោកហួតបាទដោយថាពីរអ្នកទៀតបានថាឲ្យសួរលោកហួតទៅបាទអញ្ចឹងបានថាលោកហួតជាអ្នកមានចំណាយរយៈម៉េចបាទហើយគាត់ជាមន្ត្រីបរិស្ថានបាទលោកហួតនោះជាមន្ត្រីបរិស្ថានបាទហើយលោកផលនោះជាមន្ត្រីរដ្ឋបាលព្រៃឈើបាទហើយមានប៉ូលីសម្នាក់ទៀតបាទលោកកុលប៉ូលីសឈ្មោះកុលហ្នឹងហើយហើយគាត់នឹងមានឋានៈអីដែរនៅតំបន់ប្រាសាទហ្នឹងគាត់អធិការការរកជាមួយប្រតិភពអីមួយគាត់គេដាក់ថាជាមន្ត្រីទេបាទជាមន្ត្រីទេបាទបាទមន្ត្រីប៉ូលីសបាទហើយនឹងបងខាងបរិស្ថាននិងរដ្ឋបាលព្រៃឈើបាទបាទអ្វីដែលយើងមិនធ្វើគេទេបាទអញ្ចឹងអ្វីដែលគេយើងធ្វើបានធ្វើគេដឹងហើយព្រោះឥឡូវនេះព័ត៌មានទូទាំងប្រជាជាតិកម្ពុជាមិនថាចំពោះតែប្រជាជាតិកម្ពុជាទូទាំងពិភពលោកបាទបាទ
lục thơ ấy mũi của kia đằng này nè na thơ ấy kia đằng này pro ấy bộ phục vụ mẹ lớn đi bà cho bạc cả mẹn tên tam rồi dạng smartphone facebook bà tam bộ phục vụ internet nâng bà vô sử mai đi sử mai tầm nước mẹn tên bà hay hay lục bay nè nâng bà sân lục miên bẹ con khăn ông rương nâng mẹn bà xôm lục bay nè nâng chủ nụng nê tới hay đọc sái đó phục vụ mình phòng đó mà chắc cô dôn nâng phòng bà ប្រជាពលរដ្ឋបានរាយការណ៍ច្បាស់ថាឈើរបស់គាត់គឺតែ២ម៉ែត្រកន្លះបាទ២ម៉ែត្រគប់កន្លះបាទហើយមន្ត្រីទាំងអស់នោះគឺបានចាប់ឈើនឹងគូយន្តរបស់គាត់ទៅដាក់នៅស្នាក់ការបរិស្ថានបាទអញ្ចឹងបានន័យថារាល់អ្វីៗទាំងអស់គឺលោកហ៊ុនដែលជាមន្ត្រីអង្គមន្ត្រីបរិស្ថានគាត់នឹងច្បាស់បាទព្រោះឈើនឹងគូយន្តទាំងអស់នោះយកទៅដាក់ស្នាក់ការគាត់បាទហើយឥឡូវស្នាក់ការរបស់គាត់នៅនៅចំណុចភូមិចំណុចថ្មីបាទបាទ
pi nẹt đại đại lục col hay nâng lục pho quật sao thì ao xua lục hồ tơ bản đăng chứ ba bản chân cả đấy đi tục ao mặt trời chụp liền mặt trời bẹp pon từ xua nuông quạt mưa thà ta quạt bàn dọc lôi dọc cậy bền chẳng ọt và ta ở phổ này cứ cái bản chứ ba nãy cả vì vì liêm mau bỏ môi nâng sam sập nịt ti bật bản chặt là bị bật đi ba cả vì ngày thì bỏ môi chân cả đấy đi tu thiền âm mình ai tầm nẹt tầm từ căn lô huốt bán tê bà cô lô lô huốt quạt chìm tay bà than chẳng ở sông ao lô bà thiêm tì bà than khai và đòi mình cháy mình ta mới phong thái ta quạt bán thơi chẳng đôi ca chọc và càng mẹn ọt bà hai đi ai lô lục cò đại chìm tay nó có ba lô của chẳng đáy bà hai lục phó là chẳng đáy bà lô kháng rõ bà phải chờ chẳng bà lô tặng bay nhạc này quạt rùm đáy khía quạt rùm đáy khía không ca là ba đồng ca chắp đồng ca sẽ chẳng ta cứ đọc ở đọc chắp và chắp bài cư chỉ rưu bằng quạt nâng hả lớn lên chạp lệ ở đây lớn rưu được bài kì chẳng sẵn khâm tha ở lúc tật bấy nẹ và ban lưu nơi bỏ đặc biến đi bất rưu mình bất không có bật nà lúc ai bỏ sai một căn tù thiệt âm trước trong bàn cực bìa bà chẳng bỏ miễn đi trong bàn xong xe đặc bắn đấy.